ជាបឋមខ្ញុំកាណានិងខ្ញុំសូមស្ការអនកាយថ្វាយបង្គំដល់ប្រពុតប្រធរប្រសង់ជាទីពឹងដល់គង់ខ្ពស់ឧត្តមឧត្តមក្រែងលើលោកនេះសូមស្ការអនកាយថ្វាយបង្គំដល់សម្ដេចមហាសង្ឃរាជបតីសម្ដេចសង្ឃយកសង្ឃយករងជាទីគោរពស្ការៈដល់គង់ខ្ពស់សូមអនកាយថ្វាយបង្គំដល់ព្រះមន្ត្រីសង្ឃគ្រប់ឋានៈក្រុមទាំងអស់ជាទីគោរពព្រមទាំងប្រគន់ម្ចាស់ដែលគង់នៅទីនេះជាទីបតីជាទីគោរពដល់គង់ខ្ពស់ផងដែរសូមអនកាយថ្វាយបង្គំដល់ព្រះមហាក្សត្រសម្ដេចព្រះអង្គទ្រង់គ្រងរាជបច្ចុប្បន្នសូមអនកាយថ្វាយបង្គំដល់សម្ដេចម៉ែជាទីគោរពដល់គង់ខ្ពស់សូមអនកាយគោរពដល់សម្ដេចតេជោនិងសម្ដេចទេពបណ្ឌិតជាទីគោរពដល់គង់ខ្ពស់និងសូមអនកាយគោរពដល់សម្ដេចឯកឧត្តមលោកជំទាវលោកលោកស្រីពុតបោសតទាំងអស់ដែលតាមដានស្ដាប់នៅទីនេះក្តីនៅតាមគេអធានក្តីទាំងក្នុងប្រទេសក្រៅប្រទេសផងដែរនៅថ្ងៃនេះយើងបានជួបជុំគ្នាប្រកបដោយទឹកចិត្តជ្រះថ្លារីករាយក្នុងបុណ្យកុសលដែលធ្វើឲ្យយើងគិតថាជីវិតយើងទាំងអស់គ្នានេះកំពុងស្ថិតនៅក្នុងបុណ្យហើយស្ថិតនៅក្នុងលៀបដ៏ប្រសើរជាសំណាងដ៏ប្រសើរដែលយើងមានជីវិតរស់នៅហើយយើងខំព្យាយាមបំពេញអំពើល្អជាច្រើនมันអាចកាត់ថ្លៃបាននៅអំពើល្អដែលពុទ្ធបរិស័ទបានព្យាយាមបំពេញនេះអញ្ចឹងយើងសង្ឃឹមតែអំពើដែលមកដល់ហ្នឹងយើងសង្ឃឹមសង្ឃឹមថាអាត្មាអញដែលខំបំពេញនេះជាអរិយទ្រព្យដែលអាត្មាអញយកទៅតាមបានអ្វីៗដែលអាត្មាអញរកបានមកនេះចែកកូនចែកចៅទុកឲ្យគេរកស៊ីធ្វើជាអ្នកមានបណ្ណាក៏ដោយប៉ុន្តែកុំភ្លេចចែកខ្លួនឯងឲ្យសោះនឹងផ្ដាំហើយផ្ដាំទៀតណាបើចែកគេ $10,000ចែកខ្លួនឯង $10,000ដែរទៅកុំចែកឲ្យគេ $10,000ខ្លួនឯងចែក100ចែក100ដុល្លារសម្រាប់ខ្លួនឯងកូនកូនស្អាប់10,000 20,000អីចឹងទៅហើយដល់តែពេលទៅពេលត្រឡប់ទៅវិញឥឡូវយើងគិតទាំងអស់គ្នាទៅណាត្រូវតែគិតទៅនឹងហ្នឹងគិតថាតើអញមានប្រមាណទៅជាមួយនឹងបើកូនចែកឲ្យ$1,000,000ចឹងចុះឧទាហរណ៍ចុះអាត្មាអញបានចែកឲ្យខ្លួនឯងបាន$1,000,000យកទៅធ្វើបុណ្យដើម្បីយកបុណ្យនឹងជាទីពឹងជាចំណាយទ្រព្យមរតកខ្លួនឯងយកទៅតាមមានតែអត់ណាឥឡូវមើលទាំងអស់គ្នានឹងមើលឥឡូវមើលចែកឲ្យកូនច្រើនចឹងចែកខ្លួនឯងឬក៏មិនដែរទៀតយើងចែកពេលវេលាយើងចែកពេលវេលាទៅឲ្យកូនចៅយើងចែកពេលវេលារត់ទ្រព្យសម្បត្តិដើម្បីកូនចៅយើងចែកពេលវេលាដើម្បីដោះស្រាយបញ្ហាសង្គមបញ្ហាផ្សេងផ្សេងយើងចែកពេលវេលាដើម្បីចូលរួមការងារផ្សេងផ្សេងប៉ុន្តែកុំភ្លេចចែកពេលវេលាចែកប្រថវិការចែកកំណត់បញ្ញាស្មារតីឲ្យខ្លួនឯងដើម្បីសន្សំពូជបុណ្យនេះតទៅទៀតពូជមនុស្សហ្នឹងណាតទៅទៀតកុំឲ្យធ្វើបាបគ្រប់បែបយ៉ាងអត់បានធ្វើបុណ្យដល់ពេលស្លាប់ទៅអត់មានបុណ្យទៅជាមួយហ្នឹងយើងមើលខ្លួនយើងឲ្យមែនតែនទៅណាខ្ញុំមិនមែនថាមិនឲ្យស្រឡាញ់កូនចៅទេកូនចៅត្រូវសស្រឡាញ់ហើយទៀតកូនចៅត្រូវការភាពកក់ក្ដៅពីម៉ែឪត្រូវការអំពើល្អពីម៉ែឪកូនចៅត្រូវការទ្រព្យសម្បត្តិពីម៉ែឪដើម្បីធ្វើដើមទុនរកស៊ីឯម៉ែឪក៏ត្រូវការកូនដើម្បីកូននឹងជួយមកវិញនៅពេលចាស់ជរាចង់ឲ្យកូននឹងជួយមើលថែពេលដែលឈឺជាដើម
អញ្ចឹងបំណងនេះវាមានជាមួយគ្នាទៅវិញទៅមកប៉ុន្តែក្រំតែថាយើងស្រឡាញ់កូនប៉ុណ្ណាស្រឡាញ់ខ្លួនឯងប៉ុណ្ណឹងដែរព្រោះមេដាបិតាច្រើនតែស្រឡាញ់កូនជាងជីវិតខ្លួនឯងចង់ថាស្រឡាញ់កូនប៉ុណ្ណាស្រឡាញ់ខ្លួនឯងប៉ុណ្ណាមិនមែនចង់និយាយថាជាប់ជំពាក់នឹងខ្លួនឯងទេចង់និយាយថាគិតពីអនាគតរបស់ខ្លួនឯងដូចជាគិតពីអនាគតរបស់កូនយើងគិតអនាគតរបស់កូនឲ្យទ្រព្យសម្បត្តិគេដើម្បីគេរស់ស៊ីមានបានយើងត្រូវគិតអនាគតខ្លួនយើងដែរថាពេលស្លាប់ទៅនេះទៅទៅណាទៅទៅណាបងប្អូនហ្នឹងហ่ะស្លាប់ទៅនឹងទៅទៅនឹងតាមកម្លាំងអីទៅកើតកន្លែងផ្សេងផ្សេងតាមកម្លាំងអីទៀតគេចេះកម្លាំងកម្មកម្លាំងបុណ្យនេះឯងបើកម្មជាកុសលផលបុណ្យនឹងរុញទៅកើតនៅទេវលោកឬមួយក៏កើតជាមនុស្សដែលមានវងតកូលខ្ពង់ខ្ពស់មានទ្រព្យសម្បត្តិច្រើនកើតក្នុងវងតកូលដែលសមាធិធិនឹងសំខាន់ត្រង់នោះត្រង់ចែកខ្លួនឯងគឺចែកអញ្ចឹងទៀតដោយជាប្រគុណម្ចាស់គង់ទីនេះព្រះអង្គខំប្រឹងប្រែងប្រើពេលវេលាដើម្បីចែកខ្លួនព្រះអង្គឲ្យនឹងតែមិនទៀងទាត់ថាតើនៅគង់អញ្ចឹងរហូតឬក៏សឹកទៅវិញទេណាបើសឹកទៅវិញអានឹងត្រូវមានពេលវេលាចែកទៅឲ្យប្រពន្ធឲ្យកូនឲ្យទាំងអស់តែនៅពេលបួសអញ្ចឹងអត់បាច់ចែកអ្នកណាទេពេលវេលាគឺពេញសម្រាប់ព្រះអង្គតែម្ដងគេថាជោគបុណ្យតែម្នាក់ឯងតែម្ដងហើយនឹងចែកជូនញាតិញោមនិងឪពុកម្ដាយអ្នកមានគុណទាំងឡាយអញ្ចឹងទៅចឹងក្នុងជីវិតយើងឥឡូវនេះយើងបានចំណាយអស់ប៉ុណ្ណាហើយពេលវេលាមានន័យថាយើងចំណាយអស់ច្រើនណាស់ហើយណាពេលវេលាសម្រាប់ជីវិតយើងហ្នឹងណាហើយក៏ពេលវេលាសម្រាប់ឲ្យកូនឲ្យចៅក៏ចែកឲ្យគេច្រើនណាស់ហើយដែរអញ្ចឹងនៅសល់សេះសល់បន្តិចបន្តួចហ្នឹងឥឡូវឲ្យគេផ្ដាច់ឬទុកខ្លួនឯងណាអាសល់បន្តិចបន្តួចហ្នឹងឥឡូវឲ្យគេទាំងអស់ទៅឬក៏ទុកខ្លួនឯងខ្លះហ្នឹងហើយតែទៅទុកខ្លួនឯងខ្លះទៅត្រូវទុកខ្លួនឯងច្រើនជាងឲ្យគេប្រវិចិត្តមែនទេណាយើងនោះមច្ចរេដើរតាមយើងរហូតអត់មានលើកលែងថ្ងៃណាមួយឲ្យយើងទេហើយយើងចែកពេលវេលាសម្រាប់បុណ្យកុសលក៏យើងបានចែកបានមួយចំនួនហើយមិនមែនអត់ទេប៉ុន្តែពេលចុងកតុយនេះអាចុងបញ្ចប់នេះយើងត្រូវប្រឹងចែកខ្លួនឯងឲ្យមែនទេប្រោះមិនខុសអីពីដូចយើងសោតយ៉ាងកេងហ្នឹងណាទិសបុណ្យកុសលផ្សាយទៅណាជ្រោជ្រោទៅចិត្តអស់អសលអន្តិហ្នឹងគិតមិនជ្រោចិត្តអស់ពីកាយអសលតន្តិទៀតទេអាហ្នឹងគិតមិនគិតថាអាជីវិតយើងវាជាប់ដូចណាយ៉ាងកេងជាប់អាយើងឧទាហរណ៍ថាដូចយើងយ៉ាងកេងជាប់ដល់ជីវិតយើងហ្នឹងវាជ្រោចទៅរាល់ថ្ងៃខ្ញុំចង់ឲ្យយល់អញ្ចឹងណាតែយើងជ្រោចទឹកយ៉ាងកេងហ្នឹងទៅហ្នឹងគិតថានេះជីវិតយើងវាជ្រោចទៅវាហូរទៅអញ្ចឹងហូតតែហូតទៅវានឹងអស់ពីកែវនឹងមិនខានទេអញ្ចឹងយើងនឹងជីវិតយើងគេវាទៅចាស់ទៅចាស់ទៅវាត្រូវអស់ពីបុណ្យដែលត្រូវរស់នៅអញ្ចឹងក្នុងកណៈនឹងដែលត្រូវសប្បាយរីករាយថាអាត្មាអញមានភពសំឡាងហើយដែលបានកើតជាមនុស្សហើយជាមនុស្សដែលមានការយល់ត្រូវជាមនុស្សដែលខំសាំងបុណ្យកុសលទៅបីតិចក្តីច្រើនក្តីគឺខំព្យាយាមហើយជាមនុស្សដែលយ៉ាងម៉េចទៀតជាមនុស្សដែលរក្សាពូជម្បូរជាមនុស្សមិនមែនខ្លួនជាមនុស្សចិត្តជាដេរិឆានឬខ្លួនជាមនុស្សចិត្តជាប្រែតនរកនោះទេគឺយើងខ្លួនជាមនុស្សចិត្តជាមនុស្សពេលខ្លះយើងខ្លួនជាមនុស្សចិត្តជាទេវតាមែនទេមានបានដឹងខ្លួនឯងថាអញ្ចឹងទេគ
ឺយើងអត់បានបំផ្លាញពូជមនុស្សខ្លួនយើងឲ្យខ្លួនជាមនុស្សចិត្តជាប្រែឬខ្លួនមនុស្សចិត្តជាដេរឆានទេគឺយើងបានប្រឹងប្រែងរក្សាពូជមនុស្សនេះតទៅទៀតហើយឲ្យកាន់តែខ្ពង់ខ្ពស់ថ្លៃថ្នូរជាងនឹងដោយសារយើងខំរក្សាសិលចម្រើនសមាធិវិបស្សនានេះឯងព្យាយាមបំពេញបន្តិចក្តីច្រើនក្តីគឺយើងធ្វើយ៉ាងណាដើម្បីដើរតាមមាគ៌ាប្រពុតជាម្ចាស់ព្រះអង្គសម្ដែងហើយបើព្រះអង្គសម្ដែងយ៉ាងណាគឺយ៉ាងនឹងហើយមិនបាច់សង្ស័យទេទេណាដែលព្រះអង្គសម្ដែងថាសត្វទាំងឡាយណាសាប្រុសពូជណារមែងច្រូតកាត់នឹងទទួលផលពូជនោះមកវិញអញ្ចឹងបើយើងប្រុសពូជស្រូវខ្សាយវានឹងបានផលគឺស្រូវខ្សាយមកវិញបើពូជប្រុសស្រូវដំណើវានឹងបានដំណើមកវិញអញ្ចឹងយើងខំតស៊ូទាំងអស់គ្នាទៀតណាដើម្បីបំពេញបុណ្យកុសលនេះមិនចេះរីងស្ងួតហើយកុំនឿយណាយនឹងបុណ្យកុសលត្រូវព្យាយាមនឿយណាយនឹងជាតិជរាភិធិវណ្ណៈវិញទៀតណាសូមអនុមោទនាកណាបន្តពីនេះទៅខ្ញុំកណាសម្រាប់នាមគុណចាស់ប្រណិមជាបុណ្យហៀងសូមព្រះអង្គមេត្តាអាននៅក្នុងប្រសូតថ្មីនេះពីគណៀបលេខ452និងដល់499តើមានអត្ថន័យយ៉ាងណាទេណាអញ្ចឹងសូមពុទ្ធបរិស័ទត្រៀមស្ដាប់ដោយយកចិត្តទុកដាក់ដើម្បីសន្សំពុយបុណ្យក្នុងសន្តានចិត្តសូមអនុមោទនាបុណ្យនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈខ្ញុំប្រកាសណាសូរមាសការកាត់បាយបង្គំចំពោះព្រះរតនត្រ័យមានព្រះពុទ្ធរតនៈប្រធមរតនៈនិងប្រសង្ឃរតនៈដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាសូរមាសការកាត់បាយបង្គំចំពោះសម្តេចសង្ឃទាំងពីរគណៈនិងព្រះមន្ត្រីសង្ឃគ្រប់ឋានានុក្រមព្រះថេរានុថេរៈគ្រប់ព្រះអង្គទាំងអស់ជាពិសេសលោកម្ចាស់គ្រប់រូបដែលមានប្រវត្តិមាននៅក្នុងនទីស្វែងយល់នេះទាំងមូលសូមចម្រើនពរដល់ញោមមហាបាសកាធម្មបណ្ឌិតចបុណ្យថាមួយលើដោយការចម្រើនពរដល់ញាតិញោមជាពុទ្ធបរិស័ទគ្រប់គ្នាដែលបានតាមដានស្ដាប់ក៏ដូចជាសិក្សាតាមរយៈនទីស្វែងយល់ពុទ្ធសាសនាក្នុងឱកាសវេលាគ្រានេះខ្ញុំកណាក៏បានឱកាសដើម្បីអាននៅគម្ពីរបត្រៃបិដកជាបន្តទៀតនៅក្នុងបិដកលេខ29នៅក្នុងគោតិកៈសូត្រទី3វងគ្នា492អញ្ចឹងអត្ថន័យនៃប្រសូតនោះមានសេចក្តីយ៉ាងណាក៏សូមភិក្ខុពុទ្ធបរិស័ទតាំងចិត្តស្ដាប់ដូចតទៅខ្ញុំបានស្ដាប់មកយ៉ាងនេះសម័យមួយព្រះមានប្រភាកស្ដេចគង់នៅវត្តវេលវ័នជាកលន្តកៈនៅវាបស្ថានទីក្រុងរាជគ្រឹះសម័យនោះឯងព្រះគោតិកៈមានអាយុនៅក្នុងកាលៈសិលាខាងភ្នំអិសិកលិគ្រានោះឯងព្រះគោតិកៈមានអាយុជាអ្នកមិនប្រមាថមានជាយមដុតកម្ដៅកិលេសមានចិត្តបញ្ជូនទៅកាន់ព្រះនិព្វានហើយបាននៅចេតោវិមុតតាមកាលវេលាប្រកបតាមកាលវេលាលំដាប់នោះឯងព្រះគោតិកៈមានអាយុសាបសូនចាកចេតោវិមុតដែលប្រកបដោយតាមកាលវេលាព្រះគោតិកៈមានអាយុជាអ្នកមិនប្រមាថមានជាយមដុតកម្ដៅកិលេសមានចិត្តបញ្ជូនទៅកាន់ព្រះនិព្វានហើយក៏បាននៅចេតោវិមុតប្រកបតាមកាលវេលាអស់វិរៈជាគម្រប់2ដងព្រះគោតិកៈមានអាយុសាបសូន្យចាកចេតោវិមុតប្រកបតាមកាលវេលានោះអស់វិរៈជាគម្រប់2ដងទៀតព្រះគោតិកៈមានអាយុជាអ្នកមិនប្រមាទមានជាយមដុតកម្ដៅកិលេស
មានចិត្តបញ្ជូនទៅកាន់ព្រះនិព្វានហើយបាននៅចេតាវិមុតប្រកបតាមកាលវេលាអស់វិរៈជាគម្រប3ដងព្រះកោតិកៈមានអាយុ30ចាកចេតាវិមុតនោះអស់វិរៈជាគម្រប3ដងព្រះកោតិកៈមានអាយុជាអ្នកមិនប្រមាថបាននៅចេតាវិមុតអស់វិរៈជាគម្រប4ដងព្រះកោតិកៈមានអាយុ30ចាកចេតាវិមុតនោះអស់វិរៈជាគម្រប4ដងព្រះកោតិកៈមានអាយុបាននៅចេតាវិមុតអស់វិរៈជាគម្រប5ដងព្រះកោតិកៈមានអាយុ30ចាកចេតាវិមុតអស់វិរៈជាគម្រប5ដងព្រះកោតិកៈមានអាយុជាអ្នកមិនប្រមាទមានជាយមដុតកំដៅកលេសមានចិត្តបញ្ជូនទៅកាន់ព្រះនិព្វានហើយបាននៅចេតាវិមុតប្រកបតាមកាលវេលាអស់វិរៈជាគម្រប6ដងព្រះកោតិកៈមានអាយុ30ចាកចេតាវិមុតតាប្រកបតាមកាលវេលានោះអស់វិរៈជាគម្រប6ដងទៀតព្រះកោតិកៈមានអាយុជាអ្នកមិនប្រមាទមានជាយមដុតកំដៅកលេសមានចិត្តបញ្ជូនទៅកាន់ព្រះនិព្វានហើយក៏បាននៅចេតោវិមុតប្រកបតាមកាលវេលាអស់វិរៈជាគម្រប7ដងគ្រានោះឯងព្រះកោតិកៈមានអាយុក៏មានសេចក្តីត្រេះរិះយ៉ាងនេះថាអាត្មាអញសាបសូនចាកចេតោវិមុតប្រកបតាមកាលអស់វិរៈជាគម្រប6ដងហើយបាទដូច្នោះគួរតែអាត្មាអញយកកំបិតមកគ្រានោះឯងមានចិត្តបាទបានដឹងនៅបរិវិតកៈក្នុងចិត្តរបស់ព្រះកោតិកៈមានអាយុដោយចិត្តរបស់ខ្លួនក៏ចូលទៅរកព្រះមានប្រភាកលុះចូលទៅដល់ហើយទើបពោលនឹងព្រះមានប្រភាកដោយគាថាទាំងឡាយថាបើព្រះអង្គអ្នកមានជាយមធំមានប្រាជ្ញាច្រើនរុងរឿងដោយរិទ្ធនិងយោកំឡងបងនៅពីនឹងភ័យគ្រប់កាលគ្រប់ប្រការទ្រង់មានចក្ខុខ្ញុំព្រះអង្គសូមក្រាបថ្វាយបង្គំព្រះបាទាបើព្រះអង្គអ្នកមានជាយមធំសាវៈរបស់ព្រះអង្គត្រូវសេចក្តីស្លាប់គ្រប់សង្កត់ប្រាថ្នាគិតនៅសេចក្តីស្លាប់បបិទ្ធព្រះអង្គអ្នកត្រទ្រង់នៅអានុភាពសូមព្រះអង្គខាត់នៅសាវៈនោះបបិទ្ធព្រះមានប្រភាអ្នកល្បីក្នុងប្រជុំជនសាវៈរបស់ព្រះអង្គជាសេខៈបុគ្គលមានបំណងបន្តសម្រេចនៅត្រេកអរក្នុងសាសនាក៏បីធ្វើមរណកាលដូចម្តេចបានសម័យនោះឯងកោតិកៈមានអាយុក៏យកកំបិតមកគ្រានោះឯងព្រះមានប្រភាកទ្រង់ជាច្បាស់ថាអ្នកនេះជាមារមានចិត្តបាបដូច្នេះហើយទើបពោលនឹងមារមានចិត្តបាបដោយគាថាដូច្នេះថាពិតមែនអ្នកប្រាជ្ញទាំងឡាយតែងធ្វើយ៉ាងនេះឯងរមែងមិននឹកស្ដាយនៅជីវិតកោតិកៈភិក្ខុបានដកតណ្ហាព្រមទាំងរិះបរិណិពានហើយគ្រានោះឯងព្រះមានប្រភាកទ្រង់ត្រាស់ហៅភិក្ខុទាំងឡាយមកថាមរិលភិក្ខុទាំងឡាយមកយើងនឹងចូលទៅអេកាលសិលាខាងភ្នំឥសិកលិត្បិតកោតិកៈក៏លបត់យកកំបិតមកហើយពួកភិក្ខុទាំងនោះបានទទួលប្រពុទ្ធដីការបស់ព្រះមានប្រភាកថាប្រកករណាព្រះអង្គតើព្រះមានប្រភាកទ្រង់ស្ដេចចូលទៅកាន់កាលសិលាខាងភ្នំឥសិកលិមួយអន្លើដោយពួកភិក្ខុច្រើនរូបព្រះមានប្រភាកក៏បានឃើញកោតិកៈមានអាយុកំពុងដេកផ្ងាផ្ងើយក៏លើក្រែអំពីចងាយលឹមលឹមសម័យនោះឯងផ្សែងនឹងអាប់ក៏បក់ទៅកាន់ទិសខាងកើតខ្លះបក់ទៅកាន់ទិសខាងលិចខ្លះបក់ទៅកាន់ទិសខាងជើងខ្លះបក់ទៅកាន់ទិសខាងត្បូងខ្លះបក់ទៅកាន់ទិសខាងលើខ្លះបក់ទៅកាន់ទិសខាងក្រោមខ្លះបក់ទៅកាន់ទិសតូចខ្លះគ្រានោះឯងព្រះមានប្រភាកត្រាស់ហៅពួកភិក្ខុថាមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយឃើញនៅផ្សែងនឹងអាប់នោះមកកាន់បកទៅកាន់ទិសខាងកើតបកទៅកាន់ទិសខាងលិចបកទៅកាន់ទិសខាងជើងបកទៅកាន់ទិសខាងត្បូងបកទៅកាន់ទិសខាងលើ
បកទៅកាន់ទិសខាងក្រោមបកទៅកាន់ទិសតូចឬទេពួកវិខក្រាបបង្គំទូថាព្រះករុណាព្រះអង្គវិខទាំងឡាយនោះឯងជាមាមនាលវិខទាំងឡាយនោះឯងជាមាមានចិត្តបាបកំពុងស្វែងរកបរិសន្ធិវិញ្ញាណនៃកោតិកៈកលបតថាវិញ្ញាណរបស់កោតិកៈកលបតស្ថិតនៅក្នុងទីណាមនាលវិខទាំងឡាយឯកោតិកៈកលបតមានវិញ្ញាណមិនបានស្ថិតនៅទេបរិណពានហើយគ្រានោះឯងមានចិត្តបាបយកប៉ិនមានពណ៌លឿងដូចផ្លែភ្នៅចូលទៅរកព្រះមានព្រះភិក្ខុលុះចូលទៅដល់ក៏ពោនឹងព្រះមានព្រះភិក្ខុដោយគាថាដូចនេះថាខ្ញុំព្រះអង្គបានស្វែងរកវិញ្ញាណរបស់កោតិកៈកលបតក្នុងទិសខាងលើផងខាងក្រោមផងទិសទៅតឹងផងទិសធំទិសតូចផងមិនបានជួបប្រទះសោះឡើយចុះកោតិកៈនោះនៅក្នុងទៅក្នុងទីណាព្រះអង្គត្រាស់តបថាកោតិកៈវិខជាអ្នកប្រាជ្ញបរិបោដោយប្រាជ្ញាជាអ្នកមានឈានអ្នកត្រេកអរក្នុងឈានសពកាលខំប្រឹងប្រែងទាំងថ្ងៃទាំងយប់មិនគិតស្ដាយជីវិតបានលះសេនារបស់មច្ចុមិនមកកាន់ភពថ្មីទៀតដកតណ្ហាព្រមទាំងឫសបរិណពានហើយការនោះកំពុងកាលមាននោះកំពុងត្រូវគ្រប់កាលមាននោះកំពុងត្រូវសោកគ្រប់សង្កត់ប៉ុនក៏របូតចេញអំពីឃ្លាតអំពីនោះយៈនោះក៏បានសេចក្តីតូចចិត្តហើយក៏បាត់ចាកទីនោះទៅនេះគឺជាសេចក្តីទាំងស្រុងដែលខ្ញុំកណាបានអាននៅក្នុងកោតិកៈសូត្រអញ្ចឹងសេចក្តីគឺញាតិញោមពុទ្ធបរិស័ទបានស្ដាប់ហើយចំណុចដែលយើងត្រូវសិក្សាគឺតួអង្គក្នុងរឿងនេះដែលជាចំណុចសំខាន់គឺព្រះមានព្រះភិក្ខុហើយនឹងកោតិកៈវិខខហើយនឹងមានចិត្តបាបដែលរឿងហ្នឹងកើតឡើងនៅក្នុងវត្តវេលវ័នជាក្លនវិបស្សធានទីក្រុងរាជគ្រឹះព្រះសម្មាសម្ពុទ្ធព្រះអង្គគង់នៅក្នុងទីហ្នឹងហើយជួនជាសម័យនោះព្រះកោតិកៈមានអាយុហ្នឹងនៅក្នុងកាលៈសិលាខាងភ្នំមិសិកលីនឹងឯងហើយរឿងរ៉ាវដែលជាហេតុដែលកាលបសោតនេះគឺតកតងនឹងកោតិកៈភិក្ខុដែលជាអ្នកមិនប្រមាថជាយមដកកំដៅកលេសមានចិត្តបញ្ជូនទៅកាន់ព្រះនិព្វានហើយបាននៅចេតោវិមុតលក្ខណៈលោកធ្វើសមាធិនៅឯភ្នំឯកាលៈសិលាហ្នឹងហើយក៏បាននៅចេតោវិមុតហើយក៏សាបសូនចាក់ចេតោវិមុតទៅបានហើយសាបសូនបានហើយសាបសូនអស់វរៈ6ដងហ្នឹងគឺលក្ខណៈបានហើយសាបសូនបានហើយសាបសូនដល់ពេលលោកបានពិតប្រកបដែលលោកមិនសាបសូនទៅវិញនោះនៅក្នុងវរៈ7ដងអញ្ចឹងវរៈ7ដងនោះលោកបានហើយគឺអត់សាបសូនទៅវិញទេអញ្ចឹងញាតិញោមស្ដាប់ត្រង់នឹងពួកអាចថាច្រឡំកន្លែងហ្នឹងហើយដែលលោកគិតថាយកកំបិតមកដែលគិតនឹងសម្លាប់ខ្លួននោះនៅក្នុងវរៈទី6ទេអញ្ចឹងវរៈទី6ហ្នឹងគឺលោកបានចេតោវិមុតហើយគឺលោកសាបសូនទៅវិញអញ្ចឹងបើអ្នកថានៅពេលនោះលោកមិនទាន់បានសម្រេចព្រះអរហន្តទេពេលដែលលោកយកកំបិតមកគាត់ថានឹងសម្លាប់ខ្លួនហ្នឹងអញ្ចឹងបានហើយបានទី7នេះលោកបាននៅចេតោវិមុតហើយបើអ្នកថាលោកបានសម្រេចព្រះអរហន្តហើយបានលោកអស់លែងមានការចង់សម្លាប់ខ្លួនអីទៀតហើយអញ្ចឹងណាយើងអត់មានច្រឡំហ្នឹងហើយបានក្នុងវរៈទី6ហ្នឹងដែលលោកគាត់ថានឹងសម្លាប់ខ្លួនហ្នឹងបានមីនឹងឯងជ្រាបចិត្តរបស់កោតិកៈវិខខហ្នឹងបាន
គិតថាមកជ្រែកលក្ខណៈមាញាតិញោមពុទ្ធបរិស័ទធ្វើយ៉ាងម៉េចក៏ដោយកុំឲ្យភិក្ខុនឹងបាននៅគុណធម៌ណាចឹងហើយក៏មាននឹងមិនបានចូលទៅរកគោទកភិក្ខុដោយខ្លួនឯងទេជាលក្ខណៈចូលទៅរកព្រះមានព្រះភិក្ខុឲ្យព្រះមានព្រះភិក្ខុនឹងហាម5គោទកភិក្ខុនឹងវិញហើយព្រះមានព្រះភិក្ខុហាម5នៅគោទកភិក្ខុនឹងវិញហើយក៏បានចូលទៅរកព្រះមានព្រះភិក្ខុហើយក៏បានពោលថាគោទកភិក្ខុនឹងគិតថានឹងសម្រាប់ខ្លួនអីចឹងទៅហើយក៏ព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់តបទៅមានចិត្តបាបនឹងវិញថាគោទកភិក្ខុនឹងមិនមែនបានន័យថាជាធម្មតារបស់អ្នកដែលមានការនឿយណាយក្នុងជីវិតទេតែមានការនឿយណាយក្នុងជីវិតនឹងតែងតែប្រាថ្នានឹងសេចក្តីស្លាប់ហើយអញ្ចឹងណាបានន័យថាក្នុងវិរៈទី7នឹងដែលលោកបានឈានហើយសាបសូន្យបានហ៊ានសាបសូន្យវិញនឹងចង់និយាយថាលោកបាក់ទឹកចិត្តណាជាលក្ខណៈបែបហ្នឹងក្នុងវិរៈទី6នឹងតែប៉ុន្តែដល់កាលណាលោកបានវិរៈទី7នេះលោកបាននៅចេតោឲ្យមុតបានសម្រេចនៅព្រះរហន្តហើយលោកលែងគិតអញ្ចឹងហើយលែងគិតអញ្ចឹងហើយអញ្ចឹងក្នុងសេចក្តីហ្នឹងដែលខ្ញុំកាលណាបានអានសង្ខេបមកគឺមានប្រមាណប៉ុណ្ណឹងដែលជាចំណុចសំខាន់ដែលយើងត្រូវសិក្សាអញ្ចឹងសេចក្តីលម្អិតមានកាលណាគុណចាស់មួយព្រះអង្គទៀតជួយសម្ដែងបញ្យលបន្ថែមក៏ដូចជាញោមហាបសកាដែលជាអ្នកសម្រុកសរុបផងដែរអញ្ចឹងចុងកាលណាចូលរួមមានប្រមាណប៉ុណ្ណេះខ្វះខាតយ៉ាងណាសូមអង្គទីស្វែងយល់ទាំងមូលជួយពេញបន្ថែមសម្រាប់ទៅជាបងកសសូមមកគេដល់កាលណាគុណចាស់គ្រប់រូបនឹងចែកជូនដល់ញោមពុទ្ធបរិស័ទគ្រប់គ្នាណាសូមអនុមោទនាគុណសូមអរគុណគុណចាស់ព្រះអង្គបុណ្យហៀងដែលបានជួយបញ្យលពីសង្ខេបនៅក្នុងប្រសូតនេះដែលយើងឃើញថាភិក្ខុពេលដែលលោកបួសហើយនឿយណាយនៅជាតិកំណើតព្រះអង្គមិនចង់នៅចប់ក្នុងភព3ទៀតទេនោះខំព្យាយាមប្រតិបត្តិធម៌ដើម្បីលះកិលេសក្នុងទិសដៅគឺការសម្រេចមគ្គផលដល់និព្វាននេះឯងប៉ុន្តែនៅពេលដែលខំប្រឹងប្រែងហើយមិនតាន់បានសម្រេចនឹងចេះតែបរាជ័យទៅវិញនឹងធ្វើឲ្យលោកអស់ទឹកចិត្តមិនខុសអីពីដូចយើងសពថ្ងៃទេណាមនុស្សលោកយើងសពថ្ងៃនេះក៏មានអ្នកដែលអស់ទឹកចិត្តចឹងដែរហើយអ្នកខ្លះនឹងខ្វះការតស៊ូព្យាយាមសុខចិត្តសម្រាប់ខ្លួនសម្រាប់ខ្លួនដោយការរកស៊ីខាតក៏មានសម្រាប់ខ្លួនដោយវិបត្តិផ្លូវចិត្តក៏មានសម្រាប់ខ្លួនដោយចាញ់លបែងស៊ីសងក៏មានសម្រាប់ខ្លួនដោយប្រការផ្សេងផ្សេងមានច្រើនណាស់ទៀតដោយសារតែការអស់សង្ឃឹមក្នុងជីវិតឯសាច់រឿងក្នុងនេះក៏យើងបានដឹងហើយថាប្រកោធិកៈដែលលោកខំព្យាយាមគឺបានចេតោវិមុតបានចេតោវិមុតនឹងខណៈចិត្តវាអត់តន់ឡើងអត់តន់ឡើងតទៅទៀតទៅដល់សម្រេចជាព្រះអរហន្តជាព្រះអរិយបុគ្គលខណៈចិត្តនឹងធ្លាក់ចុះមកវិញអញ្ចឹងបានចេតោវិមុតនឹងបានរផ្លេធ្លាក់ចុះមកវិញលើក្រោយចម្រើនទៀតបានរផ្លេធ្លាក់ចុះមកវិញអត់តាំងមាំនៅក្នុងនឹងដើម្បីខណៈចិត្តនេះឡើងតទៅទៀតតែវាចេះតែធ្លាក់ចុះមកកាន់ប្រវាំងវិញអញ្ចឹងធ្វើឲ្យលោកអស់សង្ឃឹមអស់ទឹកចិត្តបាទជាគិតថាសម្លាប់ខ្លួនអញ្ចឹងបានប្រពុតខ្ញុំម្ចាស់លោកហាមមិនឲ្យសម្លាប់ខ្លួនទេត្រូវតស៊ូទៅទៀតយកជីវិតនឹងប្រើឲ្យបានប្រយោជន៍តទៅទៀតទៅ
ដោយពុទ្ធបរិស័ទយើងអញ្ចឹងណាបើកូនចៅគេធ្វើឲ្យអស់សង្ឃឹមអីមិនមកកុំសម្លាប់ខ្លួនទៅនៅវត្តទៅទៅនៅវត្តឲ្យបំពេញបុណ្យទៅមិនពឹងលើកូនអីទេពឹងលើបុណ្យវិញម្ដងបើជារឿងធម្មតាទេទៀតពេលខ្លះក៏បានសុបាយជាមួយកូនទៅពេលខ្លះក៏កើតទុក្ខនឹងកូនទៅពេលខ្លះសុបាយនឹងជោគជ័យរស់ស៊ីចម្រុងចម្រើនមានបានទៅពេលខ្លះក៏ពិបាកចិត្តរស់ស៊ីខាតអីចឹងទៅណានឹងវាជារឿងធម្មតាដោយសារអីដោយសារយើងបំពេញកម្មជាកុសលអកុសលក្នុងវដ្តសង្សារណាវាលាយឡំគ្នាចឹងឯងចឹងដើម្បីឲ្យកាន់តែជាច្បាស់ថែមទៀតខ្ញុំកាណាសម្រាប់នេះពន្យាព្រឹងព្រៀមសូមព្រះអង្គគង់នៅវត្តមហាមន្ត្រីជួយបញ្យលបន្ថែមដល់អនុក្រោះទាំងណាសូមអនុមោទនាណមត្ថុរតនតយស័កវន្តាមិខ្ញុំព្រះករុណាសូមនមស្ការក្រាបថ្វាយបង្គំចំពោះព្រះរតនត្រៃទាំង3គឺពុទ្ធរតនៈធម្មរតនៈនិងសង្ឃរតនៈដែលជារតនៈដ៏ដងដំប្រសើរពងពស់លើសលោកដោយសេចក្តីគោរពដោយចិត្តជ្រះថ្លាសូមក្រាបថ្វាយបង្គំចំពោះសម្តេចសង្ឃរាជាធិបតីបសការក្រាបថ្វាយបង្គំពោះសម្តេចសង្ឃនាយកព្រះរាជាគណៈព្រះមន្ត្រីសង្ឃគ្រប់ឋានានុក្រមទាំងអស់ដោយសេចក្តីគោរពដោយចិត្តជ្រះថ្លាសូមក្រាបថ្វាយបង្គំដល់ព្រះថេរានុថេរៈគ្រប់អង្គដែលមានពវត្តមានគង់ជាធិបតីក្នុងទីនេះផងដែរទៀតអញ្ចឹងយើងសិក្សាមកដល់បសោតថ្មីមួយដែលឲ្យឈ្មោះថាគឺជាបសោតដែលសម្ដែងរៀបរាប់តកតិនជាមួយនឹងមីហើយក្នុងនៃដែលព្រះសម្មាសម្ពុទ្ធព្រះអង្គបានប្រកាសសម្ដែងហើយនឹងបសោតដែលញាតិញោមនឹងស្ដាប់ដើម្បីយល់កាន់តែជាក់ច្បាស់នៅក្នុងពុទ្ធិកសោតដែលពុទ្ធិកភិក្ខុដែលជាប្រធារៈនេះគឺលោកមានអព្យាស្រ័យចូលចិត្តដើម្បីប្រព្រឹត្តនៅព្រហ្មចរិយធម៌បានល្អណាស់ប៉ុន្តែជាអកុសលម្យ៉ាងពាក្យថាអកុសលនឹងបន័យថាពុតិកៈភិក្ខុនេះប្រព្រឹត្តនៅព្រហ្មចរិយធម៌ចម្រើនចឹងទៅបានម្រាច់នៅចេតោក៏បរិយអស់ទី6អញ្ចឹងលោកមានជំងឺបៀតបៀនញាតិញោមជំងឺដែររ៉ាំរ៉ៃខ្ចលនឹងរោគខ្ចលនឹងចាប់ដើមបុកប្រមាត់លោកដល់ពេលរោគខ្ចលបុកប្រមាត់ហើយស្លេះនឹងចាប់ដើមឡើងមកអញ្ចឹងមកកម្លាំងនៃក្នុងការចម្រើននៅឈានចម្រើននៅសមាបត្តិនេះឯងវាអត់មានឧបការៈឈានទៅដល់ចំណុចទី7តែម្ដងបានអញ្ចឹងទៅក្នុងនោះគឺលោកមានអាពាធជាទម្ងន់ណាស់ញាតិញោមបើសិនណាលោកមានកម្លាំងតែបន្តិចគឺជាហេតុដើម្បីជំរុញនឹងក្នុងការប្រព្រឹត្តនៅសមាបត្តិនេះឯងឈានទៅដល់ចំណុចទី7ព្រមគ្នាប៉ុន្តែជំងឺបៀតបៀនជំងឺរ៉ាំរ៉ៃផងរោគខ្ចល់ញាតិញោម
រោគខ្យល់នឹងឯងបានបុកប្រមាត់លោកបុកប្រមាត់ហើយនឹងរោគស្លេះកើតឡើងមករាំងស្ទះធ្វើឲ្យលោកដល់ព្រមទៅដោយទុក្ខវេទនាហើយអស់កម្លាំងនឿយហត់ណាស់អញ្ចឹងទៅលោកអត់មានកម្លាំងឯណាទៅចម្រើនសមាធិបន្តទៅទៀតបានលោកអត់មានកម្លាំងទេញាតិញោមអត់មានកម្លាំងទៅចម្រើនសមាធិទៀតអញ្ចឹងទៅវាអត់មានឧបការៈដើម្បីញ៉ាំងនៅចេតោវរៈទី7បានក្នុងកំឡុងពេលហ្នឹងណាប៉ុន្តែលោកដោយវិស័យជាបឋុជនទេក៏នឹកគិតថាពិបាកទ្រាំណាស់ក៏លោកគិតដើម្បីយកកំបិតយកកំបិតនឹងគឺយកកំបិតមកអាបំពង់កយកកំបិតហ្នឹងបើយកកំបិតមកអាបំពង់កលោកហ្នឹងដោយសារស្លេះនឹងឯងវាចូលមកស្ទះនៅក្នុងបំពង់កលោកហ្នឹងរោគខ្យល់នឹងចាប់ដើមបក់មកវាស្ទះនៅបំពង់កលោកលោកធ្វើឲ្យអត់កើតអស់កម្លាំងអញ្ចឹងទៅក៏ចាប់ដើមយកកំបិតនេះឯងយកមកអាបំពង់កកំឡុងពេលដែលលោកអាបំពង់កនេះឯងទុក្ខវេទនាក៏ចាប់ដើមប្រកាសដល់លោកញាតិញោមទុក្ខវេទនាចាប់ដើមប្រកាសដល់លោកធ្វើឲ្យលោកទ្រាំស្ទើរតែមិនបានអញ្ចឹងទៅក៏លោកចាប់ដើមចម្រើននៅកម្មដ្ឋានចម្រើននៅវិបស្សនាកំឡុងពេលដែលអាបំពង់កហើយហ្នឹងណាហ្នឹងដល់ពេលអញ្ចឹងទៅលោកចាប់ដើមចម្រើនដោយគ្របសង្កត់នៅទុក្ខវេទនាដែលកំពុងកើតឡើងទុក្ខវេទនាដែលកំពុងកើតឡើងមួយលើដោយជំងឺលោករ៉ាំរ៉ៃផងលោកបានយកកំបិតមកអាបំពង់កលោកផងឲ្យផងអញ្ចឹងទៅដោយសារខ្ចល់វាខ្ទះនៅនឹងបំពង់កនឹងឯងធ្វើឲ្យអាចកើតអញ្ចឹងទៅលោកមានតែផ្ដាច់ញាដើម្បីបូជាប៉ុន្តែពេលនឹងទុក្ខវេទនាកើតឡើងយកមានអារម្មណ៍កម្មដ្ឋានប្រទៅជាអីគឺវេទនានុបស្សនាសតបដ្ឋានដល់ពេលវេទនានុបស្សនាសតបដ្ឋានកើតឡើងអញ្ចឹងក៏លោកគ្របសង្កត់នៅទុក្ខនេះឯងដែលកំពុងកើតឡើងទុក្ខវេទនាកំពុងកើតឡើងក៏ព្រះអរហន្តនេះឯងក៏បានសម្រេចមួយលំពេចនឹងឯងនេះឲ្យឈ្មោះថាជាជីវិតសមស័យស័យអញ្ចឹងបើនិយាយអំពីលោកពធេរៈពោតិកៈពធេរៈនេះឯងលោកសម្រេចព្រះអរហន្តដោយសមស័យស័យបើន័យថាជីវិតសមស័យស័យគឺជាការលះអស់ទៅអាសវៈដោយព្រមជាមួយនឹងការបាត់បង់ជីវិតនឹងព្រមជាមួយគ្នានឹងផងដែរបន្ទាប់អំពីលោកចម្រើនអញ្ចឹងញាតិញោមលោកបានបរិនិព្វានដោយដកនូវតណ្ហាព្រមគ្នានឹងផងដែរនេះទេអស្ចារ្យណាស់ញាតិញោមគួរកំណត់សម្គាល់ថាលោកដែលបានសម្រេចទៅជាព្រះអរហន្តដោយការវេទនាណាស់មុនដំបូងញាតិញោមរោគមកបៀតបៀនលោកធ្វើឲ្យលោកមិនអាចសម្រេចជោគជ័យបានដោយកម្មនឹងឯងមកកាត់ផ្ដាច់ដោយកម្មនេះឯងមកបៀតបៀននឹងជំងឺនឹងកើតឡើងរ៉ាំរ៉ៃទៅពីដើមមកប៉ុន្តែលោកព្យាយាមខ្លាំងណាស់ញោមលោកព្យាយាមវឹកហាត់ដោះខាត់ចិត្តលោកគឺថាមិនមាននៅសេចក្តីប្រមាថចំពោះលោកនោះទេអញ្ចឹងញាតិញោមត្រូវដឹងថាការរួចផុតចាកកិលេសរបស់ពធេរៈអង្គនេះគឺជាហេតុដ៏អស្ចារ្យណាស់គឺថាលោកស៊ូដើម្បីយកកំបិតមក
អាបំពងកលោករហូតដល់លោកទ្រាំនៅមិនបានលោកអត់ធ្មត់ហើយលោកបានសង្កត់នៅទុក្ខវេទនាដែលកំពុងកើតឡើងនេះអញ្ចឹងទៅក៏ព្រមជាមួយនឹងអរហត្តមគ្គក៏ដល់ព្រមពេលហ្នឹងលោកបានបរិនិព្វានបាត់ព្រមមួយអន្លើដោយអាសវៈពលគឺកលេសធัวទាំងឡាយទាំងពួងក៏ត្រូវសាបសូន្យនោះផងដែរឯនេះគុណធัวរបស់លោកអញ្ចឹងនិយាយអំពីសមគ្គសៃសៃដែលជាការរួចផុតនេះដោយចំណែក3ទី1គឺអិរិយាបថសមគ្គសៃសៃទី2គឺរោគៈសមគ្គសៃសៃទី3គឺជីវតៈសមគ្គសៃសៃនេះអញ្ចឹងមានភិក្ខុព្រះអរហន្តរូបខ្លះលោកសម្រាប់ព្រះអរហន្តដោយលោកឈោនៅក្នុងអិរិយាបថណាហើយក៏លោកសម្រាប់ព្រះអរហន្តនៅក្នុងអិរិយាបថនោះហើយព្រះអរហន្តខ្លះទៀតលោកមានជំងឺបៀតបៀនដូចជាបតិរៈអង្គខ្លះលោកត្រាប់បែកនៅចក្ខុទាំងឡាយអញ្ចឹងដល់ព្រមជាមួយនឹងការបែកនៅចក្ខុនេះឯងក៏ព្រះអរហន្តក៏កើតឡើងមួយរំពេចនោះដែរព្រះអរហន្តអង្គខ្លះលោកបានសម្រេចទៅជាព្រះអរហន្តមួយអន្លើដោយជីវិតរបស់លោកក៏ត្រូវបរិនិព្វាននៅផងដែរអញ្ចឹងទៅក៏មាននេះឯងខំរត់ស្កាត់ស្វះស្វែងធ្វើខ្ចលភ្ជុះធ្វើអាប់អីនឹងគ្រប់សានុទិសទាំងអស់ទិសខាងណាក៏មានខ្ចលដោយសារទូនៃមាននេះឯងកំពុងតែបញ្ជូនចិត្តតាមទរពបដិសន្ធិវិញ្ញាណរបស់ព្រះថេរៈអង្គនេះខំរញញញោមរហូតដល់និយាយអំពីសាអាប់ពោលគឺការរងិតនេះឯងគឺថាគ្រប់សានុទិសទាំងអស់ចន្ទើក៏ព្រះសម្មាសម្ពុទ្ធព្រះអង្គជ្រាបថាអោមាននឹងកំពុងតែបញ្ជូនចិត្តដើម្បីតាមទៅដល់ការបដិសន្ធិវិញ្ញាណរបស់ពោធិកៈនេះប៉ុន្តែលោកបរិនិព្វានមែនប៉ុន្តែមិនមែនបរិនិព្វានជាយើងជាបថុជនទេគឺចង់និយាយថាលោកបរិនិព្វានគឺលោកមិនមាននៅកិលេសគឺលោកដកចោលនៅតណ្ហាដែលជាគ្រឿងជាប់ចម្ពាក់ដកចោតណ្ហាដែលជាគ្រឿងរារាំងគឺអត់មានទៀតទេអញ្ចឹងទោះបីមាននេះឯងមានរិទ្ធធ្វើឲ្យងងឹតមេឃងងឹតដៃធ្វើឲ្យផែនដីរំជួលធ្វើឲ្យផែនដីក៏ក្រឹកញាប់ញ័រយ៉ាងណាក៏ដោយក៏មិនអាចតាមទួនចិត្តពោធិកៈភិក្ខុនឹងបានទេដោយសារអីថាពីព្រោះលោកគឺជាព្រះអរហន្តនេះលោកអត់មានបដិសន្ធិវិញ្ញាណបន្តទៅទៀតទេខ្ញុំត្រូវដឹងថាដល់រាបណាដែលជាព្រះអរហន្តកើតឡើងមួយខណៈចិត្តហើយក្រោយមកលោកបរិនិព្វានទៅគឺមិនឈ្មោះថាជាការបដិសន្ធិវិញ្ញាណបន្តទៅទៀតទេមិនមានធัวដែលជាគ្រឿងជប់ចម្ពាក់មិនមែនជាធัวនាំឲ្យវិលវល់នៅក្នុងវិលវដៈសង្សារនឹងគឺថាអត់មានសម្រាប់ព្រះអរហន្តទោះបីមាននឹងខំបញ្ជូនចិត្តយ៉ាងណាក៏ដោយក៏តាមអត់ទាន់លោកដែរយល់ទេហេតុដ៏អស្ចារ្យយ៉ាងដូចនេះឯងដែលលោកខំប្រព្រឹត្តបដិបត្តិញោមស្ដាប់មើលគឺថាសង្វេកណាស់ត្រង់ថាលោកព្យាយាមរហូតដល់ស៊ូលះបង់ជីវិតលោកស្រឡាញ់គុណធម៌របស់លោកលោកមិនមាននូវសេចក្តីប្រមាទទេស៊ូលះបង់ជីវិតធ្វើយ៉ាងណាដើម្បីបានទៅជាព្រះអរិយបុគ្គលគេនេះលោកសាបសូន្យនៃអីគេចេតោវិមុតរហូតដល់វរៈទី6ដល់ឈានចូលដល់វរៈទី7ឡើងអត់រួចពេលនឹងដោយសារអស់កម្លាំងខ្លាំងដោយអាត្មាលើកពីខាងដើមថារោគខ្ចលនឹងចាប់ដើមស្ទះមកនៅកំពង់កលោកនឹងឯងស្លេះនឹងឡើងមកចាប់ធ្វើឲ្យលោកពិបាកទ្រាំអញ្ចឹងមកប៉ុន្តែ
បុណ្យកុសលខំប្រឹងជាយាមបានសម្រេចទៅជាព្រះរហន្តរបស់លោកមែនបើនឹងឯសូមអនុមោទនីសាធុសាធុសាធុខ្ញុំកាលណាសូមអរព្រគុណគុណចាស់ទាំងពីរព្រះអង្គដែលចុងក្រោយគឺព្រះអង្គព្រឹងព្រៀមដែលបានជួយបញ្យលហើយក៏មានគុណចាស់អដែលបានអាននឹងសង្ខេបខាងមុនដែរដែលធ្វើឲ្យយើងទាំងអស់គ្នាអាចយល់សាច់រឿងនឹងបានទាំងមានន័យថានៅពេលដែលមានចិត្តបាបបានដឹងពីសេចក្តីត្រិះរិះរបស់ព្រះកោសកៈហើយនឹងគឺបានទៅទូលព្រះមេពភាកព្រះមេពភាកកាលបើដឹងសាច់រឿងនឹងហើយព្រះអង្គក៏ទ្រង់យាងទៅរកនៅភ្នំដែលកោសកៈនឹងបាននៅហើយខ្ញុំសូមលើកបន្តិចដែលព្រះអង្គសម្ដែងថាព្រះមេពភាកបានឃើញកោតិកៈមានអាយុកំពុងដេកផ្ងារណាដេកផ្ងារលើគ្រែពីចម្ងាយលឹមលឹមណាព្រះអង្គទៅដល់ហ្នឹងមិនតាន់ទៅដល់មែនទេគាត់តែឃើញពីចម្ងាយឃើញថាប្រកោតិកៈហ្នឹងសឹងផ្ងារនៅលើគ្រែហើយហើយទន្ទឹមហ្នឹងក៏មានឃើញផ្សែងអ័ព្ទគ្រប់ទិសទីមកកន្លែងហ្នឹងដែរចឹងបានន័យថាពេលដែលព្រះអង្គទៅដល់កោតិកៈនេះបានន័យថាប្រនិព្វានហើយមិនតាន់ទៅជួបផងទេគាត់តែឃើញវាចងាយប្រនិព្វានហើយបានន័យថាមិនមែនសុគតដោយទៅទាំងបឋជនទេបានន័យថាព្រះអង្គសុគតពេលដែលសម្រេចជាព្រះអរហន្តចឹងហើយបានមេរចាប់ជាវិញ្ញាណរបស់ព្រះអង្គអត់បានណាចឹងយើងត្រូវសិក្សាបន្តែមទៀតថាការដែលប្រឹងប្រែងដើម្បីសម្រេចមគ្គផលមិនមែនជាការងាយស្រួលទេគឺជាការតស៊ូលំបាកណាស់ទៅតាមកម្មរៀងរៀងខ្លួនមានអ្នកបួសអ្នកប្រព្រឹត្តបប្រតិបត្តិធម៌ខ្លះក៏ឆាប់សម្រេចមគ្គផលដោយមិនមានវេទនាច្រើនឯអ្នកខ្លះគឺវេទនាកើតឡើងដោយប្រកំចាស់ព្រឹងព្រីមបានធរដកាហើយសម្បីតែជាស្ដែងដែលយើងទាំងអស់គ្នាកំពុងរៀនសមាធិក៏ដូចគ្នាដែរយើងស្ដាប់រឿងហ្នឹងទៅយើងអាចដឹងហើយយើងកុំធុញកុំខឹងនឹងរោគគៀភិទ្ធិរបស់យើងកុំខឹងនឹងថាអាត្មាអញចម្រើនសមាធិទៅអត់បានសុខសោះវាឈឺដៃឈឺជើងវាឈឺក្បាលឈឺអីយ៉ាងណាចុកចាប់យ៉ាងណាវាតឹងកកឬក៏រោស្ទះទាំងហើមអីយ៉ាងណាយើងកុំមួម៉ៅក្តៅចិត្តអីណាព្រោះថាអាហ្នឹងជាអកុសលវិបាកដែលឲ្យផលទៅពេលដែលយើងព្យាយាមចម្រើនកុសលធម៌អកសលបាក់នឹងឯងជាមាជ្រែកនោះធ្វើឲ្យចិត្តយើងនឹងរេរែកអត់ហ៊ានចម្រើនសមាធិតទៀតទេខ្លាចស្លាប់អញ្ចឹងមែនទេស្ដាប់មើលមើលលោកអ្នកលោកយាយខ្លះគាត់ថាគាត់ចម្រើនយូរទៅវាណៃណាំពុំកគាត់នេះ YouTube ពុំកខ្លាចដាច់ខ្យល់តម្លាក់មួយមកជប់ចម្រើនអ្នកខ្លះទៅហ្នឹងខ្ញុំខំចម្រើនចម្រើនមែនទេនោះតឹងអាក្បាលខ្ញុំសងធ្លាយខ្ញុំខ្លាចគេដាច់សរសៃក្បាលអញ្ចឹងជប់ចម្រើនអ្នកខ្លះទៅអូខ្ញុំចម្រើនយូរយូរទៅវេទនាមែនទែនតឹងទ្រូងបេះដូងខ្ញុំផៃលេងដើមអញ្ចឹងកើតឯឈប់ហ្នឹងសុទ្ធតែបរាជ័យហើយទៀតឯប្រកោតិកៈនេះលោកអត់ទៅបីលោកខណៈចិត្តលោកចម្រើនខណៈចិត្តវាឡើងមកបើនេះតែខណៈចិត្តមុនរលត់ទៅឧបការៈឲ្យខណៈចិត្តក្រោយកើតឡើងអញ្ចឹងខណៈចិត្តដែលជាបុណ្យកុសលឡើងទៅហើយតែវាមិនតាន់ទៅដល់កន្លែង
ខណៈចិត្តដែរដែលតាំងនៅជាប់ដើម្បីប្រកបដោយអរិយមគ្គអរិយផលប្រកបដោយព្រះអរហន្តនោះវាអត់តន់ទៅដល់អញ្ចឹងពេលដែលព្រះអង្គប្រឹងប្រែងតស៊ូអត់ធ្មត់នឹងជំងឺដែលគុណចាស់បានត្រូវការឲ្យលោកអាកំពុងកយើងហ៊ានអាទេមកទៅវាចាប់នោះទៅណាវាខ្លាចណាស់ដែរនឹងណាប៉ុន្តែបើអ្នកខឹងណាខឹងខ្លាំងមែនទែនសុខចិត្តស្លាប់គេហ៊ានអាកំពុងកឬអាដៃជើងគេឲ្យស្លាប់អែប្រកបកោតិកៈនេះព្រះអង្គធុញទ្រាន់នឿយណាយនឹងអីនឹងជាតិកំណើតមិនមែនខឹងនឹងគេទេគឺនឿយណាយនឹងជាតិកំណើតដែលកើតចាស់ឈឺស្លាប់ហើយនឹងនឿយណាយក្នុងការរស់នៅដែលមានរោគគេភិតិនឹងអញ្ចឹងលោកហ៊ានអាកំពុងកនឹងដោយប្រឹងប្រែងកំណត់ដឹងឲ្យច្បាស់មានសតិសម្បជញ្ញៈមានសមាធិប្រកបដោយវិបស្សនានៅទីនោះបើសិនជាគ្មានសមាធិប្រកបដោយវិបស្សនាក៏មិនអាចសម្រេចមគ្គផលបានដែរចឹងពេលដែលព្រះអង្គសម្រេចជាព្រះអរហន្តហើយនោះមានមិនអាចរកបានទេរកឃើញទេដូចជាពាក្យដែលព្រះអង្គសម្ដែងនៅទីនេះណាគ្រានោះឯងប្រមានប្រភាកត្រាស់ហៅពួកភិក្ខុថាម្នេភិក្ខុទាំងឡាយអ្នកទាំងឡាយឃើញផ្សែងនឹងអាប់នោះបក់ទៅកាន់ទិសខាងកើតទិសខាងលិចទិសខាងជើងខាងត្បូងកាន់ទិសខាងលើខាងក្រោមបក់ទៅកាន់ទិសតូចធំដែរឬទេភិក្ខុបានឆ្លើយថាកាបទូលប្រដំឯពភៈខ្ញុំកាលមកឃើញបងប្អូនតទៀតថាម្នេភិក្ខុទាំងឡាយនោះឯងជាមាមានចិត្តបាបកំពុងស្វែងរកបដិសន្ធិវិញ្ញាណឃើញទេចង់ដឹងថាកោតិកៈនឹងស្លាប់ទៅតកើតណាយ៉ាដើម្បីតាមរោវិញ្ញាណនឹងទៅតកើតណាបន្តែរោអត់ឃើញទេចង់បងប្អូនសំដៅថាមានចាប់ចិត្តបាបកំពុងស្វែងរកបដិសន្ធិវិញ្ញាណនៃកោតិកៈកុលបុត្រថាតើវិញ្ញាណរបស់កោតិកៈកុលបុត្រនេះស្ថិតនៅទីណាមនេភិក្ខុទាំងឡាយឯកោថធិពិសំតោកោតិកៈកុលបុត្រមានវិញ្ញាណមិនបានស្ថិតនៅទេបរិនិព្វានហើយណាអញ្ចឹងរោមិនឃើញព្រះអង្គបរិនិព្វានទៅកាន់បរិនិព្វានហើយទៅរោមិនឃើញហើយយើងមើលទៀតមេមានចិត្តបាបនឹងមានរិទ្ធខ្លាំងណាស់ណាមិនធម្មតាទេណាមានរិទ្ធតំណែងខ្លួនបានជាអ្វីអ្វីក៏បានមានរិទ្ធតំណែងអាចទៅជាធ្វើឲ្យដូចប្រពន្ធក៏បានមានរិទ្ធហោះហើរអីបានទាំងអស់ប៉ុន្តែចិត្តអាក្រក់យើងឆ្ងល់ទេទៀតឆ្ងល់ថាមនុស្សចិត្តអាក្រក់អញ្ចឹងមិនក៏មានរិទ្ធអញ្ចឹងឆ្ងល់អត់មកពីធ្លាប់សន្សំបុណ្យកុសលតែប្រកបដោយចិត្តចំណែនឈ្នះនេះអញ្ចឹងបុណ្យកុសលនឹងអាចទ្រទ្រង់ឲ្យបានមានរិទ្ធតែចិត្តចំណែនឈ្នះនេះនេះកើតមានដោយសារតែសន្សំពូជអាចចំណែនព្យាបាទនឹងយូរហើយមានន័យថាធ្វើបុណ្យក៏មានធ្វើបាបក៏មានមាននេះដល់តែពេលដែលធ្វើសកម្មភាពនឹងมันខុសអីដោយយើងមនុស្សយើងសពថ្ងៃទៀតយើងមើលអ្នកដែលផលិតអាវុធបល័យលោកក្របបែកមកក្របស្លាប់គេអស់ម៉ាន់នេះមិនក៏នៅคล้ายទៅជាគេថាសរសើរគេសរសើរថាជាអ្នកប្រាជ្ញាអ្នកចេះមានឡានល្អមានទ្រព្យសម្បត្តិច្រើនមិនក៏មានទ្រព្យសម្បត្តិមានលុយបើមនុស្សនឹងចិត្តអាក្រក់សម្លាប់មនុស្សអញ្ចឹងបានន័យថាបាបមិនតន់ឲ្យផលបានន័យថាមានបុណ្យជួយទ្រឯបាបមិនតន់ឲ្យផលគ្រប់គ្រាន់អាចនៅធ្វើអំពើអាក្រក់តទៅទៀតបានដោយលោកអ្នកខ្លះនិយាយកន្លងមកតែនិយាយថាម៉េចឯងដែលលឺគេថាចាមនុស្សចិត្តអាក្រក់នឹងអាយុវែងហើយ
បើគេមនុស្សល្អល្អស្រាប់តែអាយុខ្លីឆាប់ស្លាប់ចាអាក្រក់ហ្នឹងក៏នៅយូរម៉េចងាយងាប់សោះហ្នឹងបាននេះថាវានៅសន្សំឧបនិស្ស័យពូជនៃអាក្រក់ហ្នឹងតទៅទៀតហើយបើស្លាប់ទៅអត់បានសន្សំអាពូជអាក្រក់អន្តេអញ្ចឹងនៅបន្តទៀតសិនចាបន្តរហូតដល់ទៅថ្ងៃក្រោយគឺបាបអកុសលឲ្យផលគឺរើមិនរួចប៉ុន្តែមេចិត្តបាបនេះអាចបែរមកត្រូវវិញទៀតយល់ត្រូវវិញចាអញ្ចឹងក្នុងខណៈដូចយើងសពថ្ងៃនេះទៀតមានពេលខ្លះយើងយល់ខុសមានពេលខ្លះយើងយល់ត្រូវមែនទេមានពេលខ្លះសប្បាយចិត្តជាថ្លារីករាយក្នុងបុណ្យពេលខ្លះឯងដូចធុញណាអើយហត់ណាស់បុណ្យចេះឈប់សោះចេះអញចិលហត់តែលេងទៅណាចាំវាមានពេលខ្លះអញ្ចឹងដែរណាដល់តែមកដល់ផ្ទះមានកម្លាំងអស់ទៅទៀតណាចាក្នុងខណៈដែលយើងពេញបុណ្យកុសលកុំឲ្យហត់អីណាទេណាទោះបីជាហត់ក៏ប្រឹងតស៊ូទៅទៀតសូមអនុមោទនាសតេសត្តាអវិរិយហោនតសកតាហោនតនត្តុខាហោនតអព្យាបាជ្ឈាហោនតហោនតទីឃាយុកាហោនតអរោគាហោនតសម្បត្តិហិសមិឆន្តសុខីបរិអរន្តតុខាបត្តាចនិតតុខាបយៈបត្តាចនិភយាសោកបត្តាចនិសោកាហោនតសាពេបបានិណោ